រដ្ឋបាលខណ្ឌដង្កោជូនដំណឹងឲ្យពលរដ្ឋប្រុងប្រយ័ត្នខណៈទឹកចំនួនស្ទឹងប្រៃថ្នោតមានកម្ពស់ដល់កម្រិតហានិភ័យខ្ពស់ព័ត៌មាននេះឧបត្ថម្ភដោយ រដ្ឋបាលខណ្ឌដង្កោជូនដំណឹងដល់ពលរដ្ឋត្រៀមខ្លួនទុកជាមុនដើម្បីបង្ការទឹកចំនួនស្ទឹងប្រៃឆ្នោតកើតមានជាយថាហេតុក៏ត្រង់ថ្ងៃទី23ខែតុលានេះស្ទឹងប្រៃឆ្នោតហក់ឡើងខ្លាំងដល់កម្រិតត្រូវប្រុងប្រយ័ត្នបើតាមសេចក្តីជូនដំណឹងរបស់សាលាខណ្ឌដង្កោពលរដ្ឋដែលរស់នៅជាប់ដងស្ទឹងប្រៃឆ្នោតសង្កាត់ប្រៃសសង្កាត់ប្រៃវែងសង្កាត់ស្ពានថ្មសង្កាត់ទៀនសង្កាត់សាក់សំពៅសង្កាត់ជើងឯកន
ទឹកស្ទឹងប្រៃឆ្នោតក្នុងភូមិមសាសខណ្ឌដង្កោឡើងដល់កម្រិតត្រូវប្រុងប្រយ័ត្នអាស្រ័យហេតុនេះពលរដ្ឋត្រូវមានការត្រៀមខ្លួនដោយមិនធ្វេប្រហែសដើម្បីជៀសវាងនៅហានិភ័យដែលអាចបង្កឲ្យខូចខាតទ្រព្យសម្បត្តិនិងអាយុជីវិតផងដែរសូមជម្រាបថាទឹកស្ទឹងចាប់ផ្ដើមហក់ឡើងខ្លាំងបន្ទាប់ពីមានភ្លៀងធ្លាក់ខ្លាំងក្នុងខេត្តកំពង់ស្ពឺតាំងពីថ្ងៃទី20រហូតដល់ថ្ងៃទី21ខែតុលាដោយមួយថ្ង